Hello OK ឥឡូវយើងចូលមកលំហាត់ទី2 សម័យកាលរីករាយទី1មានមួយអញ្ញត្តិបាទ។ លំហាត់ទី2នេះ អឺ40បូក n ស្មើ70 40បូក n ស្មើ70។ យើងដោះស្រាយសម័យកាលដឺក្រេទី1មានមួយអញ្ញត្តិ គឺយើងធ្វើយ៉ាងម៉េច? បានន័យថាយើងលើកនេះ អង្គដែលអត់អញ្ញត្តិនេះយកមកដាក់នៅខាងស្ដាំ ហើយអង្គដែលមានអញ្ញត្តិទុកនៅខាងឆ្វេង ហើយពេលដែលយើងលើកមក សញ្ញាបូកយើងបដូរទៅជាសញ្ញាដក ប្រសិនបើសញ្ញាដកយើងដូរទៅជាសញ្ញាបូក។ ឥឡូវយើងចាប់ផ្ដើមធ្វើ តោះ 40បូក n ស្មើ70 យើងបរិយាធំទី OK តោះ ឥឡូវយើងនេះយើងយក40រុញមកណាខាងនេះ បានន័យថា40ហ្នឹងជាចំនួនគត់ វាអត់មានជាប់អញ្ញត្តិឬមួយក៏អក្សរអីទេ។ អញ្ញត្តិគឺអក្សរ អត់មានវាមានជាប់អក្សរអីទេ។ អញ្ចឹង40ហ្នឹងវិជ្ជមាន រុញមកខាងនេះទៅជាដក40។ ចឹងយើងបាន n ស្មើ70ដក40វិញម្នេះ គឺជាដក40។ ចម្លើយនេះ 70ដកជាមួយ40 ចឹងដកគ្នាទៅស្មើប៉ុន្មាន? ស្មើ30។ OK ហើយស្មើ30 n ស្មើ30 ចឹងចម្លើយរបស់វាស្មើ30 n ស្មើ30ជាចម្លើយនេះ។ ចឹងសម័យកាលដឺក្រេទី1មានមួយអញ្ញត្តិ គឺការដោះស្រាយចឹងឯង បានន័យថាបើសិនជាខាងនេះមានអញ្ញត្តិ គឺទុកនៅខាងហ្នឹង ប្រសិនបើអញ្ញត្តិនៅខាងនេះ យើងរុញវាមកខាងនេះមក គឺមកខាងនេះមកក៏បាន ប៉ុន្តែឥឡូវអញ្ញត្តិវានៅខាងឆ្វេងហើយ អញ្ចឹងយើងរុញតែអត់អញ្ញត្តិមកខាងស្ដាំមករួចរាល់ហើយ តោះមកយើងកណនាធម្មតា ហើយយើងត្រូវចាំថាអឺចំនួនវិជ្ជមាននៅខាងនេះបដូរមកឆ្លងកាត់សញ្ញាស្មើនេះទៅជាអវិជ្ជមាន បើសិននៅខាងនេះអវិជ្ជមាន គឺថាដក40 ទៅនៅខាងនេះទៅជាបូក40 បើសិនជាវាបូក40 អញ្ចឹងយើងរុញមកនេះបានដក40 អញ្ចឹងចម្លើយវាស្មើ30។ មកទី2 ចម្លើយស្មើ n ស្មើ30។ អាទី2នេះចប់តែប៉ុណ្ណេះ។ OK goodbye។